ជំរាបសួរអ្នកនរគ្នាថ្ងៃនេះយកមកធ្វើការដោះស្រាយលំហាត់ limit តែ limit x ខិតទៅរក1នៃឫស n x ដក1នៅលើឫស m x ដក1អូខេនេះយើងគ្រាន់តែកន្លែងមកមើលដំបូងមានឫស n មានឫស m មើលទៅដូចពិបាកពិបាកនឹងដោះស្រាយដល់ហើយតែបើសិនជាយើងដឹងរូបមន្តវានោះនឹងធ្វើឲ្យយើងងាយស្រួលនៅក្នុងការដោះស្រាយវាប៉ុន្តែមុននឹងចូលទៅដល់រូបមន្តវាយើងមើលរាងរបស់វាសិនថាវារាងជារាងអីអូខេបើសិនជាយើងជំនួសលេខ1នេះចូលទៅក្នុង x អញ្ចឹងឫស n នៃ1វាស្មើ1អញ្ចឹង1ដក1 0អាកន្លែងនេះក៏ចឹងដែរឫស m នៃ1វាស្មើ1 1ដក1 0អញ្ចឹងរាងវាគឺជារាងមិនកំណត់0លើ0រាងមិនកំណត់0លើ0ឥឡូវយើងមើលចាស់យើងមើលពភាកវានៅលើនេះនៅខាងលើវាឫសនៃ n x ដក1ឫសនៃ n x ដក1នេះយើងអាចសរសេរជាឫសនៃ n x ដក1នៃឫសនៃ n សរសេរចេះក៏បានដែរប៉ុន្តែមួយវាចេញមកវាបានឫសរបស់វាឬប៉ុន្មានក៏ដោយក៏វាចេញមកនៅតែលេខ1ដដែលអញ្ចឹងគេសរសេរលេខ1យកមកហើយឥឡូវយើងមើលកន្លែងនេះសិនបើសិនជាមិនទាន់មានអ្នកស្ទាត់អូខេឥឡូវយើងមើលរូបមន្តនេះទាំងអស់គ្នារូបមន្តនេះវាក្បាលដំបូងមកឫសនៃការដកឫសនៃការនៃ a ដកឲ្យឫសនៃការនៃ b អូខេនេះឥឡូវឫសនៃការនៃ a ឫសការរបស់យើងគឺជា n a របស់យើងគឺជា x អូខេនេះក៏ការដែរដល់ពេល b របស់យើងគឺជាលេខ1ខាងក្រោមក៏ដូចគ្នាដូរតែឫសវាឫសវាគឺជាឫស m អូខេឥឡូវយើងមើលអានេះយើងអាចមកធ្វើការដោះស្រាយទាំងអស់គ្នាដំបូងយើងจะសេបុព្វវាសាជាថ្មីឥឡូវយើងមើលយើងចង់បំលែងនេះឲ្យរកអ្វីដែលអាចសម្រួលគ្នាបានអូខេដោយសារតែរៀងកំណត់វា0និង0បើសិនជាយើងជំនួសទៅយើងអត់អាចរកចម្លើយវាឃើញទេអញ្ចឹងយើងត្រូវរកអ្វីដែលអាចសម្រួលគ្នាបានអញ្ចឹងយើងមើលរូបមន្តនេះទាំងអស់គ្នានេះអាកន្លែងនេះគឺខ្ញុំដាក់ប្រភេទវាសាជាថ្មីឡើងវិញហើយបន្ទាប់មកយើងមកខាងក្រោយនេះម្ដងខាងក្រោយនេះគឺឫសនៃការ a សេគុណ k ដក1អូខេមិញឫសនៃការរបស់យើងគឺឫសនៃ n អញ្ចឹងយើងដាក់ឫសនៃ n ហើយ a របស់យើងគឺ x អញ្ចឹងដាក់ x តមក k ដក1 k របស់យើងគឺ n អញ្ចឹង n ដក1អូខេតមកបូកបូកឲ្យឫស n នៃ a សេគុណ k ដក2គុណឲ្យ b អញ្ចឹង a សេគុណ k ដក2យើងគឺ x សេគុណ n ដក2 x សេគុណ n ដក2គុណឲ្យ b b របស់យើងគឺ1ហេតុអីបានខ្ញុំដាក់គុណនឹង1យកមកព្រោះអីឫសរបស់ b ឫសរបស់ b គឺឫសរបស់1ឫសរបស់1វាចេញមកបាន1ដដែលអញ្ចឹងខ្ញុំចេញពីឫសវាហើយបន្ទាប់មកយើងបូកចុចចុចហើយបន្ទាប់មកនោះឫសនៃការ a គុណឲ្យ b សេគុណ k ដក2អញ្ចឹងឫសនៃការរបស់យើងគឺឫសនៃ n សេគុណ x គុណឲ្យ1សេគុណ n ដក2អូខេ1សេគុណ n ដក2ហើយបន្ទាប់មកបូកឲ្យនឹងឫស n 1សំទោសនឹង1សេគុណ n ដក1អូខេអ្នកនរគ្នាបានប្រខែជាឆ្ងល់ហើយដោយសារហេតុអីបានអានេះវាចេញមកបាន1សេគុណ n ដក2 1សេគុណ n ដក1ចឹងដោយសារនេះមើលកន្លែងនេះអានេះ b សេគុណ k ដក2 b សេគុណ k ដក1អញ្ចឹងដល់ពេលអានេះ b របស់យើងគឺលេខ1អញ្ចឹងបើសិនជាឫសនៃ1សេគុណ k ដក2ហើយនឹងឫសនៃ1សេគុណ k ដក1វាចេញមកលេខ1ហ្នឹងវាចេញពីឫសវាបានហើយអូខេអញ្ចឹងខាងក្រោមក៏ដូចគ្នាខាងក្រោមយើងសរសេរដូចគ្នាមកគ្រាន់តែដូរលេខ m ទេតោះឥឡូវយើងមើលប្រធានដើមរបស់យើងឫសនៃ n x ដក1ឫសនៃ m x ដក1ដល់ពេលអានេះយើងទៅសេមកទៅសេមកចេះទៅសេមកដូចជាលើសអាកន្លែងនេះផងហើយលើសអាកតានេះផង ចឹងយើងធ្វើម៉េចបានឲ្យវាស្មើគ្នាវិញស្មើនឹងវិធានដើមវិញគឺយើងយកអានេះគុណចម្រាស់គ្នាអូខេយើងយកអា n នេះគុណនៅខាងក្រោមនេះដល់ពេលអាកន្លែង n នេះគុណនៅខាងលើវិញអញ្ចឹងមូលហេតុដែលខ្ញុំចង់ទៅសេបែបនេះដោយសារតែខ្ញុំចង់រកជាប្រភេទ A ដក B រកជាកត្តាដែលអាចសម្រួលគ្នាបានអញ្ចឹងយើងទៅសេផលគុណចម្រាស់របស់វាមកទេសាថ្មីផលគុណចម្រាស់របស់វាយើងយកអាពពួក n នេះអាពពួកកត្តាទី2មុំកញ្ចក់ទី2ហ្នឹងយកមកគុណនៅខាងក្រោមវិញទៅពេលអាកត្តា m ទី1នេះគឺយើងគុណនៅខាងលើទេបន្ទាប់ពីយើងបានប្រប៉ុណ្នេះហើយយើងអាចបំលែងអាប្រប៉ុណ្នេះហើយនេះយើងមើលអាប្រប៉ុណ្នេះវាស្មើនឹងអារូបមន្តរបស់យើងអត់បើសិនជាស្មើនោះវានឹងស្មើ a ដក b a យើងនេះគេមិញ a យើងគឺ x ហើយ b យើងគឺ1អញ្ចឹងប្រប៉ុណ្នេះគឺបំលែងមកបានជា x ដក1អូខេនេះហើយប្រប៉ុណ្នេះក៏បាន x ដក1ដែរអញ្ចឹងយើងទៅសេថា limit x ខិតទៅរក1អញ្ចឹងយើងបានប្រព័ន្ធនេះ x ដក1ខាងក្រោមក៏ x ដក1ដែរ x ដក1ហើយនេះយើងបំលែងប៉ុណ្នេះទៅជា x ដក1ហើយយើងនៅសល់អាផលគុណចុងក្រោយនេះយើងទៅសេមកសាយើងទៅសេមកបន្ទាប់ពីយើងបានប៉ុណ្្នឹងហើយយើងអាចសម្រួលគ្នាហើយទៅដល់មកយើងចំនួន1យើងចំនួនលេខ1ចូលទៅក្នុងនេះទៅអានេះវាចេញមកបាន1 1អានេះ1គុណនឹង1 1បន្ទាប់មកបូកចុចចុចតគ្នាអានេះ1ដែរ1គុណនឹង1បន្ទាប់មកអានេះ1បន្ទាប់អាក្រោមនេះគឺចឹងដូចគ្នាអញ្ចឹងយើងចំនួនមកបាន1បូក1បូកចុចចុចចុចបូក1បូក1ខាងក្រោមក៏ដូចគ្នា1បូក1បូកបូក1បូក1កែនេះយើងគ្រាន់តែមើលលេខវាមកយើងអត់ដឹងថាវាស្មើប៉ុន្មានទេប៉ុន្តែយើងមើលកន្លែងផលគុណរបស់វានេះឬរបស់វានេះឥឡូវយើងមើលអាកន្លែងនេះវាឬរបស់វា m អញ្ចឹងន័យថាខាងលើនេះឬចម្លើយវាគឺចេញមក m តួ1បូក1បូក1រហូតហ្នឹងមកចេញមក m តួដល់ពេលអាខាងក្រោមនេះវាចេញមក n តួដោយសារតែវាមានឬរបស់វាគឺឬ n អូខេចឹងយើងដាក់មកគឺ m តួនៅលើ n តួកាលណាយើងសរសេរជា m តួនៅលើ n តួហើយបន្ទាប់មកយើងសរសេរ m នៅលើ n បានអូខេចុះឥឡូវយើងឆ្លើយដូចនេះមកអូខេអញ្ចឹងចម្លើយរបស់វាមានតែប៉ុណ្នេះ